សូមជម្រាបសួរលោកគ្រូខ្ញុំបានឈ្មោះធីវសុភោជាសិស្សមកពីថ្នាក់លោកគ្រូអញ្ចឹងពាក់ព័ន្ធជាមួយនឹងសប្តាហ៍នេះខ្ញុំសូមជូនវីដេអូមេរៀនសង្ខេបចំពោះសប្តាហ៍ទី6ដែលពាក់ព័ន្ធជាមួយនឹងមេរៀន Bloom taxonomy បាទហើយពាក់ព័ន្ធជាមួយនឹងមេរៀននេះណាខ្ញុំសូមជូនការសង្ខេបដូចតទៅបាទដល់ពាក់ព័ន្ធជាមួយនឹងBloom taxonomy នេះដែរគឺចំណុចទី1ធំគឺយើងនិយាយអំពីគោលការណ៍នឹងប្រើប្រាស់ទ្រឹស្ដីនឹងអញ្ចឹងពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ទ្រឹស្ដីនឹងគឺយើងប្រើប្រាស់ដើម្បីរៀបចំកម្មវិធីសិក្សានិងកំណត់វត្ថុបំណងនៃមេរៀនបាទចំណុចទី1ហើយចំណុចទី2យើងរៀបចំបំណិនពីកម្រិតស្រួលទៅកម្រិតលំបាកបាទន័យថា Bloom ហ្នឹងគឺយើងមានពីកម្រិតស្រួលទៅកម្រិតលំបាកហើយសម្រាប់មួយទៀតគឺសម្រួលដល់ការសួរសំណួរនិងការវិតម្លៃឲ្យមានប្រសិទ្ធភាពអញ្ចឹងពាក់ព័ន្ធជាមួយនឹងគោលការណ៍គឺមាន3ចំណុចហ្នឹងអញ្ចឹងពាក់ព័ន្ធជាមួយនឹងចំណុចទី1ធំគឺពាក់ព័ន្ធជាមួយគោលការណ៍មាន3ចំណុចដូចខ្ញុំសង្ខេបខាងលើហើយចំពោះចំណុចទី2ធំនិយាយអំពីកម្រិតនៃការសិក្សាកម្រិតទាំង6កម្រិតរបស់ Bloom taxonomy អញ្ចឹងទ្រឹស្ដី Bloom ដែលបែងចែកការយល់ដឹងរបស់មនុស្សគឺជា6កម្រិតបាទអញ្ចឹងចាប់ពីកម្រិតទាបទៅកម្រិតខ្ពស់អញ្ចឹងខ្ញុំសូមសង្ខេបដូចតទៅគឺទី1គឺពាក់ព័ន្ធជាមួយនឹងកម្រិតទី1គឺការចងចាំបានន័យថាគឺជាការរំលឹកឡើងវិញនូវព័ត៌មានឬចំណេះដឹងដែលបានរៀនហើយអញ្ចឹងការចងចាំគឺជាការរំលឹកនៅព័ត៌មានឬក៏មេរៀនដែលបានរៀនហើយហើយទី2ការយល់ដឹងគឺចង់និយាយពីការបកស្រាយការបញ្យល់ដើម្បីលើកឧទាហរណ៍អ្វីមួយដែលបានរៀនអញ្ចឹងទី1គឺការចងចាំហើយទី2គឺការយល់ដឹងបន្ទាប់ពីចេញពីការយល់ដឹងទៅគឺទី3គឺការអនុវត្តបានគឺការប្រើប្រាស់ទ្រឹស្ដីឬវិធានទៅដោះស្រាយក្នុងស្ថានភាពជាក់ស្ដែងបានន័យថាគឺការអនុវត្តអញ្ចឹងបន្ទាប់ពីចេញពីការអនុវត្តទៅយើងចូលទៅដល់ចំណុចទី4គឺការវិភាគបាទចំណុចទី4គឺការវិភាគហ្នឹងគឺការបំបែកព័ត៌មានជាផ្នែកតូចនិងស្វែងរកទំនាក់ទំនងរវាងផ្នែកទាំងនោះបាទអញ្ចឹងចំណុចទី4គឺការវិភាគដល់ចំណុចទី5គឺការវិតម្លៃហើយការវិតម្លៃនេះដែរគឺការវិនិច្ឆ័យឬការរិះគន់ឯកលើស្តង់ដារជាក់លាក់បាទគឺការវិតម្លៃហ្នឹងគឺចំណុចទី5ហើយចំណុចទី6នោះគឺការបង្កើតថ្មីបាទការបង្កើតថ្មីនោះគឺសំដៅលើការបដុំធាតុផ្សេងដែលចូលគ្នាដើម្បីបង្កើតជាអ្វីមួយថ្មីបាទអញ្ចឹងសរុបមកវិញគឺទ្រឹស្ដីរបស់ Bloom taxonomy នេះគឺយើងមាន6ចំណុចបាទដែលនិយាយពីកម្រិតស្រាលទៅកម្រិតខ្ពស់អញ្ចឹងសូមសង្ខេបម្ដងទៀតគឺទ្រឹស្ដី Bloom ហ្នឹងគឺមាន6ចំណុចដែលមានទី1គឺការចងចាំទី2គឺបាទទី1គឺការចងចាំហើយទី2គឺបកស្រាយទី3ការអនុវត្តទី4ការវិភាគបាទទី5ការវិតម្លៃនិងទី6ចុងក្រោយនេះគឺការបង្កើតថ្មីអញ្ចឹងខ្ញុំសូមចប់ចំណុចទី2ធំប៉ុណ្ណឹងហើយខ្ញុំនឹងចូលទៅដល់ចំណុចទី3ធំនៃមេរៀនរបស់យើងគឺប្រភេទនិងទម្រង់នៃសំណួរបាទពាក់ព័ន្ធជាមួយនឹងប្រភេទនិងទម្រង់នៃសំណួរហ្នឹងគឺយើងត្រូវបានបែងចែកជា2ទម្រង់ធំបាទ2ទម្រង់ធំនេះទី1គឺទម្រង់សំណួរបិទហើយទី2គឺទម្រង់សំណួរបើកអញ្ចឹងពាក់ព័ន្ធជាមួយនឹងទម្រង់សំណួរបិទហ្នឹងគឺមានលក្ខណៈយ៉ាងម៉េចយើងទៅមើលទាំងអស់គ្នាគឺទម្រង់សំណួរបិទហ្នឹងគឺជាសំណួរដែលជាពហុបាទជាសំណួរដែលមានចម្លើយផ្ដល់ឲ្យស្រាប់បាទសំណួរបិទហ្នឹងគឺជាសំណួរដែលមានចម្លើយផ្ដល់ឲ្យស្រាប់រួមមានសំណួរពហុជ្រើសរើសសំណួរខុសឬត្រូវសំណួរគូកងនិងសំណួរបំពេញចន្លោះបាទនេះគឺជាទម្រង់សំណួរបិទប្រភេទទម្រង់សំណួរបិទគឺជាប្រភេទទម្រង់របៀបអញ្ចឹងឯងអញ្ចឹងយើងចូលដល់ទម្រង់សំណួរបើកម្ដងអញ្ចឹងទម្រង់សំណួរបើកជាសំណួរដែលតម្រូវឲ្យអ្នកឆ្លើយផ្ដល់ចម្លើយដោយប្រើគំនិតផ្ទាល់ខ្លួនតាមរយៈការនិយាយឬការសរសេរបាទទម្រង់សំណួរបើកនោះគឺទម្រង់ដែលយើងអាចបកស្រាយនៅគំនិតបានវែងឆ្ងាយអញ្ចឹងពាក់ព័ន្ធជាមួយនឹងចំណុចទី3ធំប្រភេទនឹងទម្រង់សំណួរនោះគឺយើងមាន2ធំគឺទម្រង់សំណួរបិទនិងទម្រង់សំណួរបើកអញ្ចឹងទម្រង់សំណួរបិទហ្នឹងដូចខ្ញុំសង្ខេបខាងលើអញ្ចឹងគឺវាមានលក្ខណៈពហុចម្លើយការបំពេញចន្លោះឲ្យទៅជាសំណួរដែលគេហ្វិចឲ្យហើយស្រាប់ហើយបានន័យថាជាវាមានចម្លើយហើយស្រាប់ហើយថាឧទាហរណ៍ថាតើប្រាសាទអង្គរវត្តកសាងឡើងក្នុង
ឆ្នាំណាក៏ដូចជាដោយមហាក្សត្រអង្គណាអញ្ចឹងទៅអញ្ចឹងចម្លើយវាគឺត្រូវតែមានតែមួយដែលត្រឹមត្រូវហើយយើងមិនអាចឆ្លើយផ្សេងពីនឹងទេគឺជាទំនងសំណួរបិទឧទាហរណ៍ថាតើសំណួរផ្សេងទៀតដែលអាចហៅថាជាទម្រង់សំណួរបិទឧទាហរណ៍ថាតើប្រាសាទភ្នំជីសូរស្ថិតនៅក្នុងខេត្តណាអញ្ចឹងទៅអញ្ចឹងចម្លើយវាប្រកាសជាឆ្លើយថានៅក្នុងខេត្តតាកែវហើយมันអាចថាឆ្លើយនៅកន្លែងផ្សេងឯបានទៀតទេព្រោះវាជាទម្រង់ដែលសំណួរបិទគឺចម្លើយគេហ្វិចស្រាប់ថាជាចម្លើយត្រឹមត្រូវគឺជាចម្លើយនឹងហើយអញ្ចឹងមួយទៀតសម្រាប់ពាក់ព័ន្ធនឹងទម្រង់សំណួរបិទអញ្ចឹងពាក់ព័ន្ធជាមួយនឹងទម្រង់សំណួរបិទគឺសំដៅទៅលើបាទសំទោសសំណួរបើកគឺសំដៅទៅលើសំណួរដែលយើងអាចឆ្លើយបានវែងឆ្ងាយបកស្រាយនឹងគំនិតបានន័យថាឧទាហរណ៍គេសួរថាចូលបងអូនបកស្រាយអំពីសារៈប្រយោជន៍នៃសារព័ត៌មានអញ្ចឹងបានន័យថាយើងមានគំនិតច្រើនណាស់សម្រាប់ចានៅសារព័ត៌មានគឺយើងមានប្រហែលចំណុច10 20ចំណុច30ចំណុចក៏យើងអាចឲ្យតែមានភាពត្រឹមត្រូវគឺយើងអាចបកស្រាយបាននៅភាពត្រឹមត្រូវសុទ្ធតែជាចម្លើយបាទវាជាចម្លើយដែលអាចយើងឆ្លើយបានវែងអន្លាយអាចបកស្រាយបានវែងអញ្ចឹងទៅបាទពាក់ព័ន្ធនឹងចំណុចទី3ខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងចំណុចទី3ធំរបស់មេរៀនយើងអញ្ចឹងខ្ញុំសូមចូលទៅដល់ចំណុចទី4ដែលជាចំណុចទី4ធំគឺដំណាក់កាលនៃការរៀបចំនិងការបង្កើតតេស្តស្តង់ដារបាទអញ្ចឹងពាក់ព័ន្ធមួយចំណុចទី4ធំនេះគឺពាក់ព័ន្ធជាមួយនឹងដំណាក់កាលនៃការរៀបចំនិងបង្កើតតេស្តស្តង់ដារអញ្ចឹងពាក់ព័ន្ធជាមួយចំណុចហ្នឹងដែរដើម្បីបង្កើតតេស្តមួយដែលមានគុណភាពត្រូវឆ្លងកាត់នៅ6ដំណាក់កាលបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងចំណុចហ្នឹងដែរគឺដើម្បីបង្កើតតេស្តមួយដែលមានគុណភាពយើងត្រូវឆ្លងកាត់6ដំណាក់កាលអញ្ចឹងដំណាក់កាលដំបូងគឺបង្កើតគម្រោងលម្អិតតេស្តបាទបង្កើតគម្រោងលម្អិតតេស្តសំដៅទៅលើកំណត់ខ្លឹមសារវត្ថុបំណងនិងកម្រិតនៃសំណួរបាទបន្តមកទៀតទី2គឺបង្កើតសំណួរមិនបូគឺបង្កើតគម្រោងបាទបង្កើតគម្រោងហើយយើងបង្កើតសំណួរសួរតាមកម្រិត volume និងឯកលើកម្រិតលម្អិតគម្រោងលម្អិតបាទអញ្ចឹងសំណួរយើងបង្កើតសំណួរគឺតាមកម្រិត volume ទាំង6នឹងយើងចង់សួរចំណុចណាចំណុច1 2 3 4 5 6អញ្ចឹងទៅបន្ទាប់មកចូលមកដល់ចំណុចទី3បាទចំណុចទី3គឺអនុវត្តការធ្វើតេស្តអញ្ចឹងការអនុវត្តការធ្វើតេស្តនេះគឺយកតេស្តទៅប្រើប្រាស់ក្នុងថ្នាក់រៀនបានន័យថានៅពេលដែលយើងបង្កើតសំណួររួចហើយបាទយើងយកសំណួរយើងទៅធ្វើតេស្តនៅក្នុងថ្នាក់រៀនដែលយើងបរៀននឹងឯងគឺយើងយកទៅធ្វើតេស្តជាមួយនឹងសិស្សរបស់យើងបន្ទាប់មកទៀតគឺចំណុចទី4បាទពាក់ព័ន្ធជាមួយនឹងការធ្វើអត្រាកំណែបាទរៀបចំគួរអត្រាកំណែគឺរៀបចំការផ្ទៀងផ្ទាត់និងការតម្រូវចម្លើយបានន័យថានៅពេលដែលយើងដាក់អនុវត្តសិស្សអនុវត្តក្នុងការធ្វើហើយយើងក៏ត្រូវមានអត្រាកំណែខ្លួនឯងផ្ទាល់ខ្លួនបងដែរហើយនឹងប្រតិបត្តិផ្ទាត់ឲ្យបានសមស្របឲ្យបានត្រឹមត្រូវជាមួយនឹងចម្លើយនៃសំណួរទាំងអស់ហ្នឹងបាទកុំឲ្យមានខុសឆ្គងក៏ដែរមានខុសឆ្គងគឺមានផលលំបាកសម្រាប់ខ្លួនឯងជាគ្រូបរិញ្ញាបត្រផងហើយនឹងផលលំបាកទៅដល់សិស្សផងដែរបើថាយើងខុសហើយយើងនាំសិស្សខុសទៀតនេះចំណុច1ហើយចំណុចទី2យើងអាចសម្ដៅទៅដល់នឹងមានការផ្ទុះតវ៉ាបើសិនជាក្នុងលក្ខខណ្ឌដែលយើងកែទៅខុសឬក៏ផ្ដល់ចម្លើយទៅខុសនឹងមានការផ្ទុះតវ៉ាអំពីសិស្សដែលធ្វើឲ្យយើងនឹងមានការពិបាកក្នុងការគ្រប់គ្រងហើយនឹងផ្ដល់នូវភាពយុត្តិធម៌ចំពោះពួកគាត់ហ្នឹងគឺវាប្រមាណសមស្របអញ្ចឹងនេះជាចំណុចទី4នៃការធ្វើអត្រាកំណែហើយទី5គឺវិភាគលទ្ធផលបាទវិភាគលទ្ធផលនោះគឺសំដៅទៅលើពិនិត្យមើលបន្ទុកនិងសមត្ថភាពរបស់សិស្សបានន័យថានៅពេលដែលយើងបានចម្លើយពីគាត់ហើយយើងអាចវិភាគទៅលើលទ្ធផលនឹងបានហើយនឹងសមត្ថភាពរបស់សិស្សនឹងបានហើយបាទអាចវិភាគបានហើយលទ្ធផលហើយនឹងបន្ទុករបស់គាត់នឹងហើយចំណុចចុងក្រោយផុតនៃចំណុចទី4ធំគឺចំណុចទី6ទូចនេះគឺកំណត់ចំណុចខ្លាំងនិងចំណុចខ្វះខាតបាទគឺដើម្បីរៀបចំផែនការបង្រៀនបន្តកាន់តែប្រសើរអញ្ចឹងចំណុចនេះបានន័យថានៅពេលដែលយើងបានចម្លើយពីពួកគាត់លទ្ធផលហើយយើងពិតជាអាចរៀបចំកំណត់មើលនៅចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនឯងបានហើយតែខ្លួនឯងផងហើយនឹងសិស្សផងដែរបាទអញ្ចឹងសិស្សគាត់យើងដឹងថាគាត់ខ្លាំងចំណុចណាខ្សោយចំណុចណាបាទយើងអាចនឹងកែតម្រូវគាត់បាននៅចំណុចដែលគាត់ខ្វះខាតនិងពង្រឹងបន្ថែមនៅចំណុចដែលគាត់ខ្លាំងហើយស្រាប់តែយើងពង្រឹងបន្ថែមទៀត
ចឹងពីនៅខ្វះខាតយើងកែតម្រូវហើយនឹងពង្រឹងគាត់បន្ថែមឲ្យខ្លាំងក្លានេះសម្រាប់សិស្សហើយសម្រាប់គ្រូបរិញ្ញាបត្រវិញក៏ដូចគ្នានៅពេលដែលយើងបានទទួលលទ្ធផលពិសេសយើងប្រកាសជាដឹងថាអូការបរិញ្ញាបត្ររបស់យើងខ្សោយចំណុចណាមិនល្អត្រង់ចំណុចណាដែលយើងត្រូវដូរវិធីសាស្ត្រក្នុងការបង្រៀនពួកគាត់ឲ្យបានល្អអញ្ចឹងនេះគឺជាចំណុចសម្រាប់របស់គ្រូបរិញ្ញាបត្របាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងចំណុចហ្នឹងដែរចំណុចទី4ធំគឺដំណាក់កាលនៃការរៀបចំនិងបង្កើត test ស្តង់ដារហ្នឹងគឺមាន6ចំណុចតូចៗឬក៏6ដំណាក់កាលបាទសូមសង្ខេបម្ដងទៀតគឺទី1បង្កើតគម្រោងលម្អិតបាទបង្កើតគម្រោងលម្អិតហើយយើងទី2យើងកំណត់បង្កើតសំណួរបាទបង្កើតសំណួរទី3យើងអនុវត្តក្នុងការធ្វើ test នៅក្នុងថ្នាក់ហើយទី4យើងធ្វើអត្រាកំណែទី5យើងវិភាគលើលទ្ធផលបាទលទ្ធផលរបស់សិស្សហ្នឹងហើយទី6គឺចំណុចកំណត់ចំណុចខ្លាំងហើយនឹងចំណុចខ្សោយបាទខ្លាំងចំណុចខ្សោយរបស់ខ្លួនឯងផងជាគ្រូបរិញ្ញាបត្រផងនិងរបស់សិស្សរៀងផងដើម្បីធ្វើការកែតម្រូវទៅថ្ងៃខាងមុខទៀតបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងការសង្ខេបមេរៀនសប្តាហ៍ទី6ពាក់ព័ន្ធជាមួយបលូមនេះដែរខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងបាទអរគុណ